ដែលបានបញ្ជូនជនជាតិអាឡឺម៉ង់ម្នាក់ទៅកាន់តុលាការពិបត្តិជូនជនជាតិអាឡឺម៉ង់ម្នាក់ទៅកាន់តុលាការពិបត្តិជួញដូរគ្រឿងញៀននេះព្រឹកថ្ងៃទី7ធ្នូនេះសមាជិកនៃស្នងការដ្ឋាននគរបាលខេត្តប្រសេនុបានកសាងសំណុំរឿងនិងបញ្ជូនជនជាតិអាឡឺម៉ង់ម្នាក់ទៅកាន់តុលាការពិបត្តិជួញដូរគ្រឿងញៀននិងប្រាប់ប្រាស់ថ្នាំសម្រាប់ លោកឧត្តមសេនីយ៍តូជួនណារិនស្នងការនគរបាលខេត្តប្រសេនុបានប្រាប់អីដឹងថាកាលពីយប់ថ្ងៃទី6ខែធ្នូឆ្នាំ2015កំឡុងនគរបាលប្រឆាំងបទល្មើសគ្រឿងញៀននៃស្នងការដ្ឋាននគរបាលខេត្តរួមទាំងប្រតិរិទ្ធអញ្ញារងសាលាដំបងខេត្តគឺលោកហួតវិចិត្របានចុះឃាត់ខ្លួនបារះជនជាតិអាឡឺម៉ង់ម្នាក់ឈ្មោះថាចុសកាយរយនៅចំណុចក្រុមទី10ក្នុងភូមិ1សង្កាត់លេខ3ក្រុងប្រសេនុ លោកបន្តថានៅក្នុងប្រតិបត្តិការចុះបង្ក្រាបខាងលើនេះសមត្ថកិច្ចដកហូតវត្ថុតាមបានមានគ្រឿងញៀនប្រភេទមេដំហ្វេតាមីនមាតកកចំនួន1កញ្ចប់ទម្ងន់4.4ក្រាមចិញ្ចិនថ្លឹងគ្រឿងញៀនចំនួន2គ្រឿងព្រមទាំងថ្នាំសម្រាប់1ចំនួនទៀត